នឹងនាំបងប្អូនដែលជា fan របស់ La Lisa ទៅដឹងពីអាកំបាំងថែរៀងចំបងមួយរបស់គាត់តែម្ដងដែលធ្វើឲ្យរៀងរបស់ Lisa មិនងាយប្រែប្រួលតាណានោះទេខណៈពេលដែល Lisa គឺគាត់ជាបកគោម្នាក់ដែលមិនតមអាហារនោះដែរ ប្រសិនបានយាយអំពីប្រធានបទរៀងស្អាតដោយមិនចាំបាច់តមអាហារនោះខ្ញុំជឿថាមានបងប្អូនជាច្រើនមែនតើគាត់អត់ជឿនោះទេពីព្រោះអីរាងកាយរបស់យើងថតឬស្គមគឺអាស្រ័យទៅលើការញ៉ាំជាប្រចាំនឹងហើយអញ្ចឹងនៅក្នុងថ្ងៃនេះផងដែរគឺនេះខ្ញុំនឹងដកស្រង់នៅរឿងផ្ទាល់ខ្លួនមួយរបស់ឡាលីសាដែលជាតារាខេប៉ុបល្បីល្បាញមួយដួងតែម្ដងដោយទម្លាប់ប្រចាំថ្ងៃរបស់គាត់គឺគាត់ហ៊ានយាយថាគាត់អត់មានការតមអាហារនោះទេប៉ុន្តែ
ខ្លាំងជាប្រចាំថ្ងៃតែម្ដងសម្រាប់បងប្អូនដែលជា fan របស់ Lisa នេះខ្ញុំជឿថាប្រកបជាដឹងរឿងនឹងជាមិនខាននោះទេពីព្រោះអី Lisa គឺជាតារា K-pop មួយដួងដែលវឹកហាត់ខ្លាំងជាងគេហើយក៏ជាតារា K-pop មួយដួងដែលត្រូវបាន fan សង្កេតឃើញថាគឺគាត់ហាត់ប្រាណខ្លាំងជាងគេផងដែរដោយទំលាប់នៅក្នុងការហាត់ប្រាណហើយបូករួមជាមួយនឹងទំលាប់នៃការវឹកហាត់នៅក្នុងការរាំខ្លាំងជាប្រចាំនេះទៀតសោតគឺវាជាផ្នែកមួយនៅក្នុងការចូលទៅជួយដុតរំលាយជាតិខ្លាញ់បានយ៉ាងល្អមែនទែននៅក្នុងកោសិការាងកាយមួយវិញទៀតតើតើជាមួយនឹងការញ៉ាំដែរបើសិនជាបងប្អូនក៏លេខទៅមើលពីវីដេអូរបស់ Lisa វិញភាគច្រើនគឺបងប្អូនប្រកាសជាឃើញគាត់ញ៉ាំផ្ដេសផ្ដាសច្រើនមែនទែនមិនថាអាហារបំពងផ្អែមប្រៃឬក៏ជាប្រភេទអាហារដែលមានជាតិខ្លាញ់ច្រើននោះទេអញ្ចឹងបើសិនជាសួរថាតើការញ៉ាំបែបហ្នឹងហើយហាត់ខ្លាំងបែបហ្នឹងដោយ Lisa ពិតជាអាចថែរាងឲ្យនៅតែ slim ស្អាតមែនដែរឬអត់ចម្លើយត្រឡប់ទៅវិញនោះបើសិនមកយើងមើលនៅក្នុងវីដេអូតែម្ដងបងប្អូនប្រកាសជាឃើញគាត់ញ៉ាំបែបហ្នឹងមែនហើយប៉ុន្តែនៅខាងក្រៅនោះគឺគេមិនញ៉ាំបែបហ្នឹងនោះទេគេញ៉ាំដោយមានការគិតលើ curve គិតលើកម្រិតកាឡូរីក្នុងរបបអាហារមួយពេលទៅមួយពេលហើយវីដេអូដែលគេញ៉ាំនៅប្រភេទអាហារដែលមិនល្អសម្រាប់សុខភាពហ្នឹងយូរយូរគឺគេញ៉ាំម្ដងនោះទេជួនកាលអាចជា cheat day របស់គេក៏ថាបានដែរគ្រាន់តែលក្ខណៈនៃការ cheat day របស់ Lisa អាចនឹងមានច្រើនជាងតារា K-pop ផ្សេងផ្សេងអញ្ចឹងជាការនិយាយត្រឡប់មកវិញគន្លឹះមួយដែលបងប្អូនអាចរៀនសូត្រពី Lisa បាននោះគឺតេតិនជាមួយនឹងការធ្វើលំហាត់ប្រាណជាប្រចាំថ្ងៃមិនមែនជាការញ៉ាំនៅអាហារផ្ដេសផ្ដាសជាប្រចាំថ្ងៃនោះទេហើយមួយវិញទៀតសោតតេតិនជាមួយនឹងរបបអាហារពិតប្រាកដរបស់ La Lisa តែម្ដងគឺគេញ៉ាំដោយដែលនាងខ្ញុំបានលើកឡើងអំបញ្ញមិញនឹងអញ្ចឹងគិតទាំងខើបគិតទាំងកម្រិតកាឡូរីដែលញ៉ាំចូលទៅក្នុងរាងកាយជាប្រចាំថ្ងៃអញ្ចឹងនៅពេលណាដែលរបបអាហារទាំងអស់នោះវាដាក់ត្រូវបរិមាណនៃរាងកាយយើងចង់បានជាប្រចាំថ្ងៃហើយរាងកាយរបស់បងប្អូនមិនងាយលើសជាតិខ្លាញ់ឬក៏មិនងាយលើសទម្ងន់នោះឡើយThank you.